ល large... on no like ោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់។នៅក្នុងសัปដាហ៍នេះយោងតាមរបាយការណ៍សង្ខេបជាផ្លូវការនៃប្រទេសរុស្ស៊ីនិងអ៊ុយក្រែនបានឲ្យដឹងថារុស្ស៊ីបានវាយប្រហារឬចូលដៃជាច្រើនដល់របស់កងទ័ពអ៊ុយក្រែនខណៈដែលអ៊ុយក្រែនអះអាងថាកងកម្លាំងរបស់ខ្លួនបានវាយតបទៅវិញចំពោះការវាយប្រហាររបស់រុស្ស៊ី។ ក្រសួងការបរទេសរុស្ស៊ីបាននិយាយថាកងកម្លាំងសហព័ន្ធរបស់រុស្ស៊ីបានវាយប្រហារទៅលើកងទ័ពអ៊ុយក្រែននិងលើមូលដ្ឋានទ័ពនៅក្នុងតំបន់ដំបង់ដូនេតស្កហុងលីមែននិងសាបូរីសាដោយបានតាមថាប្រព័ន្ធការពីមីស៊ីលរបស់រុស្ស៊ីបានបាញ់ទម្លាក់យន្តហោះចម្បាំងមីក29មួយគ្រឿងនិងដ្រូន20គ្រឿងរបស់អ៊ុយក្រែន នៅពេលដូចគ្នានេះអាក្យសេនាទីការកងទ័ពរបស់អ៊ុយក្រានបានរាយការណ៍ថាកងកម្លាំងរបស់អ៊ុយក្រានបានវាយតបតទៅនឹងការវាយប្រហារជាច្រើនរបស់រុស្ស៊ីក្នុងតឹះដៅដំបွန်បាក់មុតអាប់ឌេយេកានិងគូភ្យាន់ស៍ហើយថាកងទ័ពអាកាសរបស់អ៊ុយក្រានបានវាយប្រហារលើគោលដៅកងទ័ពរបស់រុស្ស៊ីជាបន្តបន្ត អនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោកហានណាមាលី亞បានអះអាងថាកងទ័ពរុស្ស៊ីបានព្យាយាមដាក់សម្ពាធលើទីតាំងកងទ័ពរបស់អ៊ុយក្រែននិងបន្តបាញ់ផ្លោងទៅលើដំបានជ័យក្រុង Datmud ប៉ុន្តែថាកងទ័ពអ៊ុយក្រែននៅតែគ្រប់គ្រងបានងារភាកនិរដ័យនៃដំបាននេះ ក្រសួងការបរទេសរុស្ស៊ីនៅសប្តាហ៍នេះបានប្រកាសបណ្តេញអ្នកការទូតប្រាំរូបដែលធ្វើការនៅស្ថានទូតស៊យអែតក្នុងទីក្រុងមូស្គូជាការចោងសឹកទៅនឹងការបណ្តេញអ្នកការទូតរុស្ស៊ីពីសំណាក់ប្រទេសស៊យអែត ក <gkaha> ្រសួងការបរទេសរុស្ស៊ីបានកោះប្រជុំឯកអគ្គរដ្ឋទូតស៊ុយអែតហើយបានប្រាប់ថាក្រុងមូស្គូបានសម្រេចຈັດបណ្ដាញអ្នកការទូតស៊ុយអែត5រូបក្នុងនោះរួមមានបុគ្គលិក3រូបដែរដែលធ្វើការនៅក្នុងការិយាល័យសេនាភ័ណ្ឌយោធានៅស្ថានទូតស៊ុយអែតក្នុងទីក្រុងមូស្គូ ក្រសួងការបរទេសរុស្ស៊ីបាននិយាយថាការសម្ raiz ចិត្តនេះគឺជាការឆ្លើយតបទៅនឹងការបាត់បង់អ្នកការទូតរុស្ស៊ី5រូបចេញពីប្រទេសស៊ុយអែតហើយបានបញ្ថែមថាសកម្មភាពនេះបានធ្វើឲ្យទំនាក់ទំនងទ្វេភាគីកាន់តែអាប់អួរថែមទៀតរុស្ស៊ីបាននិយាយថាអ្នកការទូតទាំង5រូបនេះត្រូវតែចាត់ចែងស្របពីគ្នានឹងប្រទេសស៊ុយអែតដែលឲ្យអ្នកការទូតរុស្ស៊ីចាត់ចែងពីស៊ុយអែតដែរ អនុប្រធានាធិបតីអាល់សង់ទីនលោកស្រីគ្រីស្ទីណាហ្វឺណង់ដេសឌេខឺឈណឺបានថ្លែងសន្ទរកថាទៅកាន់ក្រុមអ្នកគ្រប់គ្រងរបស់លោកស្រីដែលនៅទីនោះអ្នកគ្រប់គ្រងជាច្រើនរំពឹងថាលោកស្រីនឹងឈរឈ្មោះជាបេក្ខជនទី3សម្រាប់តំណែងប្រធានាធិបតីនៅក្នុងឱកាសនេះលោកស្រីហ្វឺណង់ដេសឌេខឺឈណឺ បានវិនិច្ឆ័យលើឡើងវិញនៅសមត្ថភាពដែលរដ្ឋាភិបាលមុនទទួលបានស្ថិតក្រោមការដឹកនាំរបស់លោក Nestor Kochnier ជាស្វាមីរបស់លោកស្រីនាពេលនោះនិងខ្លួនលោកស្រីផ្ទាល់ក្នុងអតីតកាលទន្ទឹមនឹងនេះលោកស្រីបានរីកគុណលើគូប្រជែងផ្នែកនយោបាយរបស់លោកស្រីផងដែរ ន <Nee> ៅឯព្រឹត្តិការណ៍មួយក្នុងទីក្រុង Buenos Aires ក្រុមអ្នកគាំទ្ររាប់ពាន់នាក់បានស្ដាប់លោកស្រី Fernandez ពន្យល់អំពីស្ថានភាពសេដ្ឋកិច្ចក្នុងអតីតកាលនិងពេលបច្ចុប្បន្ននៅក្នុងប្រទេសអាហ្សង់ទីនស្ថិតក្រោមរដ្ឋាភិបាលរបស់លោកស្រី លោកស្រីបានអះអាងថារដ្ឋាភិបាលរបស់អតីតប្រធានាធិបតីលោក Mauricio Macri បានធ្វើឲ្យមានបំណុលយ៉ាងធំសម្បើមដែលនោះជាមូលហេតុសំខាន់មួយដែលធ្វើឲ្យប្រទេសនេះមានអត្រាអតិផរណាកើនឡើងខ្ពស់ ហ្វូងសត្វកណ្ដូបចងរាយយ៉ាងធំបានផ្ទុះឡើងនៅទូទាំងខេត្តចំនួន8នៅភាគខាងជើងនិងអេសាននៃប្រទេសអាហ្វ গানিস্তান ដោយបង្កការគំរាមកំហែងយ៉ាងខ្លាំងដល់សន្តិសុខស្បៀងអាហារនៅក្នុងប្រទេសនេះនេះបាទតាមការប្រเมินពីអង្គការស្បៀងអាហារនិងកសិកម្មឬ FAO របស់អង្គការសហប្រជាជាតិហ្វូងសត្វកណ្ដូបចងរាយត្រូវបានគេមើលឃើញកើតមាននៅខេត្តបាដស្ហាន់បាក់គីសបាក់ឡានបាក់គូឌូស Samangan Isaebul ning Takha ជាមួយនឹងរបាយការណ៍ថ្មីថ្មីនេះថាហ្វងសាត់កុនដូបទាំងនេះហើមក២ខេតរ៉ាប់និងខេតគေါ်សាត់កុនដូបចងរាយអម្បូ Maroxin locus គឺស្ថិតក្នុងចំណោមសត្វល្អិតបំផ្លាញដើមរុក្ខជាតិនៅគ្រប់ទីកន្លែងនៅលើពិភពលោក។ យោងតាមអង្គការ FAO បានឲ្យដឹងថាប្រភេទសត្វកណ្ដូបចង្រៃនេះវាអាចស៊ីបំផ្លាញរុក្ខជាតិជាង150ប្រភេទនិងដំណាំកសិផលជាង50ប្រភេទអង្គការ FAO កំពុងអំពាវនាវឲ្យមានមូលនិធិបន្តសម្រាប់គ្រប់គ្រងវិធានការការពីសត្វល្អិតចង្រៃទាំងនេះដែលអាចបំផ្លាញនូវផលដំណាំផ្សេងៗនិងបង្កឲ្យមានហានិភ័យដល់សន្តិសុខស្បៀងអាហារនៅក្នុងប្រទេសអាហ្វហ្គានីស្ថាន ការផ្ទុះឡើងធំធំចំនួន2នៃហ្វូងសัตว์កណ្ដូបចងរៃក្នុងប្រទេសអាហ្វហ្គានីស្ថានពលគឺកាលពី20ឆ្នាំនិង40ឆ្នាំមុនវាបានបង្កការខាត់បងដល់ផលិតផលស្រូវសាលីប្រចាំឆ្នាំសរុបពី8ទៅ25%លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពវត្តមានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទៅបានទេសនានៅពេលនេះចាប់តាំងតែប៉ុណ្ណេះ សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនៈរបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា